ានរឿងមួយដែលមនុស្សយើងមិនសូវបានសក់គឺរឿងមិនចេះព្រមតាមសមត្ថភាពដែលខ្លួនយើងមានឧទាហរណ៍ថាយើងចង់បាន 10,000 ស្រាប់តែយើងរកបានតែ 8,000 អ្នកខ្លះមួម៉ៅក្តៅក្រហាយហេតុអីក៏មិនបាន 10,000 មកហើយមិនបានសុបាយជាមួយអា 8,000 ដែលយើងរកបានហ្នឹងឯងអញ្ចឹងបានជាព្រះអង្គពពុតឲ្យយើងមានសេចក្តីសន្តោសសន្តោសហ្នឹងមិនមែនមានន័យថាខ្ជិលអត់ធ្វើការអីមិនប្រឹងមែននេះសន្តោសមានន័យថាព្រមតាមសមត្ថភាពតាមអ្វីដែលយើងអាចរកបានសមត្ថភាពដែលយើងមានបើយើងកំណត់គោលដៅឯងយើងចង់បានច្រើនប៉ុន្តែបើសិនជាវាមិនបានច្រើនហ្នឹងក៏យើងព្រមតាមអ្វីដែលជាលទ្ធផលនៃការប្រឹងប្រែងរបស់យើងហើយយើងប្រឹងបន្តទៅទៀតទៅអត់ក្តៅក្រហាយអត់មូម៉ៅអត់ប្រៀបធៀបជាមួយអ្នកដតីទៅហេតុអីបានគេហៅបានយើងច្រើនជាងយើងហើយយើងមិនគប់បានតិចជាងគេហើយមូម៉ៅក្តៅក្រហាយខ្លួនឯងយើងអាចរៀនសូត្រពីអ្នកដតីបានត្រង់ចំណុចណាល្អប៉ុន្តែកុំឲ្យយកភាពជោគជ័យរបស់អ្នកដតីនឹងមកដុតបំផ្លាញអ្វីដែលជាលទ្ធផលដែលយើងទទួលបានអីយើងរៀនដើម្បីអភិវឌ្ឍខ្លួនឯងមិនមែនមើលគេដើម្បីបំផ្លាញសេចក្តីសុខខ្លួនឯងទេអញ្ចឹងតើលើយើងមានសេចក្តីសន្តោសទើបជីវិតនឹងវាមិនសូវកើតទុកខ្លាំងយើងមើលអ្នកណាដែលចង់ខ្លាំងហើយវាមិនបានអានឹងកើតទុកខ្លាំងហ៎អញ្ចឹងបានព្រះអង្គសម្ដែងថាសន្តុទ្ធិថេណាំងសេដ្ឋាងនឹងអ្នកណាដែលចេះព្រមលមមតាមសមត្ថភាពដែលអាចធ្វើបាននឹងជាអ្នកដែលរស់នៅបានសេចក្តីសុខជាសេចក្តីសន្តោសនឹងជាទ្រព្យដ៏ប្រសើរអនុមោទនាមកពេលលើកយកឧទាហរណ៍ពីរឿងទឹកដបទឹកហ្នឹងបើយើងគ្រាន់តែកាន់យកមកហូបមកផ្លែតអញ្ចឹងអត់ធ្ងន់ទេទឹកហ្នឹងមកដបហ្នឹងប៉ិនអាសាឲ្យយើងកាន់មួយម៉ោងមើលចាប់ផ្ដើមរួយដៃហើយឬក៏ថាឲ្យកាន់មួយថ្ងៃដបទឹកហ្នឹងនៅនោះគឺថាដបហ្នឹងកាន់តែធ្ងន់ទៅធ្ងន់ទៅមែនតើឬក៏មួយអាទិត្យទៅគឺថាទ្រាំលែងបានតែម្ដងយ៉ាងណាជីវិតរបស់យើងហ្នឹងការព្រួយបារម្ភពិបាកចិត្តហ្នឹងវាតែងតែមានអញ្ចឹងវាដំបងវាធ្ងន់តែបន្តិចទេអាពិបាកចិត្តឬក៏អាគិតច្រើនហ្នឹងណាប៉ុន្តែបើសិនជាយើងយកអាភាពស្មុគស្មាញមួម៉ៅពិបាកចិត្តហ្នឹងមកទុកក្នុងចិត្តរបស់យើងហ្នឹងជារៀងរាល់ពេលជារៀងរាល់ថ្ងៃទៅអាហ្នឹងវាបកើនតបវាកាន់តែខ្លាំងហើយតើកាលណាតបខ្មោចខ្លាំងនៅក្នុងចិត្តយើងហ្នឹងចិត្តយើងហ្នឹងអត់បានសុខទេតាមពិតទៅបបាក់ចិត្តហ្នឹងវាប៉ុណ្ណឹងទេចិត្តហ្នឹងគិតរឿងតែមួយទេមកពេលហ្នឹងក្នុងអភិធម្មក្តីក្នុងពេទ្យចិត្តសាស្ត្រក្តីក្នុងពេលតែមួយចិត្តគិតបានតែមួយទេប៉ុន្តែវាគិតតែអាហ្នឹងហ្នឹងឡាយឡាដែរតែវាទៅជារឿងទៅរឿងធ្ងន់ទៅវិញអឺធ្វើម៉េចដើម្បីកុំឲ្យធ្ងន់ដាក់ទឹកចោលដល់ដាក់ទឹកចោលទៅវាលែងសូវធ្ងន់ណាយ៉ាងណារឿងរ៉ាវដែលកន្លងផុតទៅហើយរឿងរ៉ាវដែលធ្វើខុសរឿងរ៉ាវដែលយើងមិនបានដូចចិត្តហ្នឹងកុំសូវយកវាមកស្ពាយអាយីញ៉ាយងអានេះអាណោងទូលរែកច្រើនពេកបោះវាចោលទៅបានស្រាលខ្លួនហើយធ្វើដំណើរបានឆ្ងាយអរគុណច្រើនតាមមួយថ្ងៃ24ម៉ោងវាមាន
ពេលថ្ងៃរះវាមានពេលថ្ងៃលិចហើយយប់ចឹងទៅហើយព្រលឹមឡើងក៏វិលមកវិញជីវិតរបស់យើងហ្នឹងវាអញ្ចឹងដែរវាមានពេលខ្លះជួបរឿងល្អដែរហើយវាមានពេលខ្លះជួបរឿងមិនល្អដែរបើក្នុងពេលថ្ងៃយើងផឹងប្រេងកោបមុខបរោស៊ីទៅបន្តពេលយប់យើងដេកតែសម្រាកខ្លួនតែយ៉ាងណាក្នុងជីវិតហ្នឹងយើងត្រូវតែហ៊ានទទួលយកការពិតទាំងសងខាងទាំងរឿងល្អទាំងរឿងមិនល្អទាំងចំណេញទាំងខាតទាំងសរសើរទាំងនន្ទាទាំងជាទាំងឈឺទាំងជួបទាំងព្រាត់វាជាធម្មជាតិដែលគ្មានពីណាអាចជិះផុតបានទេស្ដេចផែនដីមន្ត្រីសូម្បីតែប្រពន្ធផ្ទាល់ព្រះអង្គហ្នឹងក៏ព្រះអង្គនៅតែជួបរឿងអញ្ចឹងប៉ុន្តែរឿងអញ្ចឹងនៅតែជួបប៉ុន្តែព្រះអង្គមិនមួម៉ៅក្តៅក្រហាយបំផាក់ចិត្តនឹងរឿងទាំងអស់ហ្នឹងឯងពីព្រោះរឿងទាំងអស់ហ្នឹងវាជារឿងធម្មជាតិហើយបើយើងប្រឆាំងនឹងធម្មជាតិហ្នឹងយើងពិបាកវិញឯងឧបករណ៍ថាបើយើងដេកយំខាត់ថ្ងៃថាថ្ងៃឲ្យកុំលិចងឹតទៅកុំមកខ្ញុំអត់ចង់ឲ្យអ្នកមកទេសូម្បីតែយើងដេកកើតទុកយំរូងភ្នែកទៅទៀតក៏វាយប់វានៅតែមកថ្ងៃវានៅតែលិចអញ្ចឹងតោះតែយើងមានបញ្ញាមួយហ៊ានទទួលយកការពិតនៃជីវិតអញ្ចឹងរឿងល្អក៏យើងរីករាយជាមួយរឿងមិនល្អយើងចាត់ទុកថាជាឱកាសមួយដែលអភិវឌ្ឍសមត្ថភាពតទល់នឹងរឿងរ៉ាវទាំងអស់ហ្នឹងហើយបន្តដំណើរទៅមុខទៀតអញ្ចឹងកុំកើតទុកពេលថ្ងៃនេះញញឹមនៅថ្ងៃនេះញញឹមនៅថ្ងៃនេះនៅលើផែនដីនេះវាមិនមែនស្មើធេងរៀបដូចកទេលទេវាមានកពិកកពកវាមានកម្ពោកវាមានដុំវាមានជ្រោះវាមានអូវាមានស្ទឹកនេះខ្លះហើយយើងប្រកបថាហែងផែនដីនឹងមិនគុំមិនស្មើទៅអញ្ចឹងហើយស្មើទៅបានចង់ងាប់ទៀតផែនដីវានៅតែកពិកកពកវាមើលតែកលិកកលុកអញ្ចឹងមកចង់លើកប្រៀបធៀបថាក្នុងពិភពលោកនេះក្នុងផ្ទះយើងក្នុងកន្លែងធ្វើការងារយើងមនុស្សវាអត់ចេះតែដូចគ្នាគ្រប់រឿងឯងពេលខ្លះគេគិតដូចយើងមួយរឿងតែហើយពេលខ្លះគេគិតខុសពីយើងតែហើយបើយើងកើតទុកមូម៉ៅក្រៅក្រហាយតាហេតុអីគុំមិនគិតដូចអញអាហ្នឹងកើតទុកហើយអាហ្នឹងដូចមនុស្សល្ងងដែលចង់ឲ្យផែនដីរៀបស្មើដូចទេអញ្ចឹងគេទៅវាមិនរួចទេហើយអ្នកណាចង់កាន់តែខ្លាំងកើតទុកកាន់តែខ្លាំងព្រះសម្មាសម្ពុទ្ធព្រះអង្គជួយពង្រៀបជួយឲ្យមនុស្សយល់ត្រូវនឹងបានតាមចំនួនណាដែលព្រះអង្គគិតថាអាចប្រោសបានទេប៉ុន្តែមនុស្សមកពិភពលោកព្រះអង្គមិនទៅជួយបានគ្រប់គ្នាអញ្ចឹងវាតលមានការព្រមខ្លះសមត្ថភាពយើងធ្វើបានប្រមាណយើងផឹងអស់ពីលទ្ធភាពជួយកែមនុស្សហើយយើងយល់ថាមនុស្សនឹងមានការយល់ឃើញមានសតិបញ្ញាស្មារតីខុសគ្នាអញ្ចឹងហើយដូចយើងប្រឹងជួយទៅហើយបើជួយបានប្រមាណយើងសប្បាយចិត្តនឹងប៉ុណ្ណឹងហើយយើងក៏មិនសូវកាត់ទុកខ្លាំងដែរហើយយើងចេះផ្ដល់ឱកាសឲ្យអ្នកដទៃនឹងមានការយល់ទុយពីយើងខុសពីយើងមិនប្រកាសថាយើងយល់ត្រូវហូរទេប៉ុន្តែជួនកាលយើងយល់ត្រូវគេយល់ខុសហើយយើងមិនអាចទៅបដៅគេបានក៏បដៅឲ្យរឿងនឹងបំផ្លាញជាមួយសង្គមយើងពេលខ្លះទៅបដៅទុំឡើងទូទៅហើយបដៅជួបទៅឲ្យចុកឆើចាចាំឲ្យផែនដីស្មាតទេចាំឲ្យផែនដីស្មាតទេពិតជាជាលោកជាតែទឹកនេះទេ
ក្រៅសមភាពនឹងលើកយកប្រធានបទមួយទៀតតាក់ទងនឹងរឿងព្រួយចិត្តអ្នកណាក៏ចេះព្រួយចិត្តដែរប៉ុន្តែកុំឲ្យវាព្រួយពេករហូតដល់ថ្នាក់លែងបានសក់រហូតដល់ថ្នាក់ដេកមិនលក់បក់មិនហើយអីព្រួយខ្លាចរស់ស៊ីខាតព្រួយខ្លាចកូនខុសព្រួយខ្លាចគេខ្ចីលុយឲ្យមិនសងព្រួយខ្លាចប្តីមានស្រីថ្មីព្រួយសពព្រួយគ្រប់ទាំងអស់ជួនកាលរឿងហ្នឹងវាមិនទាន់តែមានផងយើងបកកើតទៅជាព្រាយបិសាចអនាគតហ្នឹងមកលងបន្លាចយើងក្នុងពេលបច្ចុប្បន្នហ្នឹងមិនមែនថាមិនឲ្យគិតពីអនាគតទេដាក់ទិសដៅសម្រាប់ថ្ងៃខាងមុខថ្ងៃស្អែកត្រូវធ្វើស្អីខែក្រោយត្រូវធ្វើស្អីឆ្នាំក្រោយត្រូវរៀបចំផែនការជីវិតយ៉ាងម៉េចយ៉ាងម៉េចហ្នឹងមិនមែនឲ្យមិនគិតទេគិតចាស់រៀបចំផែនការចាស់ប៉ុន្តែកុំឲ្យព្រួយបារម្ភហួសហេតុពេកនឹងរឿងដែលមិនទាន់កើតឡើងរហូតដល់បំផ្លាញសេចក្តីសុខក្នុងបច្ចុប្បន្នហ្នឹងប្រឹងធ្វើថ្ងៃនេះឲ្យហើយការងារណាត្រូវធ្វើថ្ងៃហ្នឹងត្រូវធ្វើឲ្យហើយពីព្រោះថ្ងៃហ្នឹងជាកម្មចម្ដើទៅថ្ងៃស្អែកថ្ងៃស្អែកមានជួបបញ្ហារឿងអីទៀតបំពេញភារកិច្ចការងារនឹងទៀតហើយបន្តកម្មចម្ដើឡើងមួយទៀតហើយឧទាហរណ៍ថាបើយើងរៀបចំផែនការហ្នឹងវាប្រុងមើងម៉ាត់ល្អណាស់ប៉ុន្តែជាអកុសលវាមិនបានដូចសេចក្តីប្រាថ្នាថ្ងៃស្អែក